ណាតើខ្ញុំត្រូវទៅដោយវិធីណាដើម្បីទៅដល់មន្ទីរពេទ្យហ្នឹង How can I get to the hospital អញ្ចឹងបងប្អូនវិញផ្លូវឬក៏បងប្អូនទៅកាន់ទីកន្លែងណាមួយដែលបងប្អូនចង់ទៅមន្ទីរពេទ្យទៅសួរសុខទុក្ខបងប្អូនដែលគាត់មានជំងឺនៅមន្ទីរពេទ្យនៅពេលដែលបងប្អូនអត់ដឹងពីផ្លូវត្រូវទៅឬក៏ដឹងពីកលុកកលៈត្រូវទៅបងប្អូនសួរគេអញ្ចឹងទៅ How can I get to the hospital តើខ្ញុំត្រូវទៅមន្ទីរពេទ្យហ្នឹងទៅតាមរបៀបណាទៅដល់ផ្លូវណាបានអូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកអំពី clear សន្ទនាដែលពូកែនិយាយភាសាអង់គ្លេស 100% បងប្អូនអាចរៀនអំពី clear ក្នុងការអនុវត្តភាសាអង់គ្លេសហ្នឹងថាតើ clear ហ្នឹងយើងត្រូវបត់បែនយើងត្រូវនិយាយបែបណាខ្លះពោះដល់ពេលដែលបងប្អូនចាំ clear និយាយភាសាអង់គ្លេសហ្នឹងវាជាជំនាញមួយធ្វើឲ្យយើងឆាប់ចេះនិយាយភាសាអង់គ្លេសដែរបាទអូខេតោះបងប្អូនមើល clear នេះបាទទី1គឺថា A ខ្ញុំអទេសនាម A និង B A គេថា Would you please do me a favor ណា Would you please do me a favor បាទ Would you please do me a favor មានន័យថាលោកជួយធ្វើការខ្ញុំមួយបានទេ Would you please do me a favor ពាក្យ favor គឺធ្វើកិច្ចការងារណា Would you please do me a favor សូមលោកជួយធ្វើការងារខ្ញុំមួយបានទេសួរបាន B គេថា glad to what is it ណា glad to what is it មានន័យថារីករាយណាស់ what is it ការងារអីទៅណាបាទអញ្ចឹងគេថាម៉េចរីករាយនឹងធ្វើជានិច្ចការងារអ្វីទៅ glad to what is it រីករាយនឹងធ្វើតើជាការងារអ្វីទៅបាន clear បន្ទាប់មកទៀតគេថា please help me move this wooden box to the corner បាទគេថាម៉េច please help me move this wooden box to the corner មានន័យថាម៉េចសូមជួយរំកិលឈើនេះណាពាក្យថា please help me ហ្នឹងគឺសូមជួយខ្ញុំ move this wooden គឺរំកិលឈើនេះ box to the corner wooden box យើងប្រែថាហាប់ឈើណាបងប្អូនបាទអញ្ចឹង please help me move this wooden box to the corner បែរថាសូមជួយខ្ញុំជួយរំកិលណាប្រអប់ឈើនេះទៅគៀនបន្តិចបានទេបាទបាន B គេថា okay let's go ណា okay let's go មានន័យថាល្អទៅអញ្ចឹង okay let's go ល្អទៅអញ្ចឹងបាទបាន A គេថា thanks a lot it's very kind of you ណា thanks a lot it's very kind of you មានន័យថាអរគុណច្រើនហើយណាពិសេសគឺសន្តានចិត្តល្អរបស់រលោកពាក្យថា it's very kind of you ហ្នឹងគឺមានន័យថាសន្តានចិត្តល្អរបស់លោក thanks a lot មានន័យថាអរគុណច្រើនហើយណាណា it's very kind of you បាន B គេថា not at all ណា not at all មានន័យថាមិនអីទេគ្នាឯងទេតា not at all មិនអីទេគ្នាឯងទេតាអញ្ចឹង thanks a lot អរគុណច្រើន it's very kind of you វាន័យថាអរគុណសន្តានចិត្តឬក៏ទឹកចិត្តដ៏ល្អរបស់អ្នកបាន A គេថា can you help me មានន័យថាខ្ញុំសូមពឹងលោកបន្តិចបានទេ can you help me ខ្ញុំសូមពឹងលោកបន្តិចបានទេបាន A គេថា certainly មានន័យថាបានណា certainly បានអញ្ចឹង A គេថា can you help me ខ្ញុំសូមពឹងលោកបន្តិចបានទេ B គេថា certainly បានបាទ A គេថាទៀតថា how can I get to the hospital ណា how can I get to the hospital A គេនិយាយថាតើខ្ញុំត្រូវទៅមន្ទីរពេទ្យហ្នឹងដោយរបៀបណាណាតើខ្ញុំត្រូវទៅដោយវិធីណាដើម្បីទៅដល់មន្ទីរពេទ្យហ្នឹង how can I get to the hospital អញ្ចឹងបងប្អូនវិញផ្លូវឬក៏បងប្អូនទៅកាន់ទីកន្លែងណាមួយដែលបងប្អូនចង់ទៅមន្ទីរពេទ្យទៅសួរសុខទុក្ខបងប្អូនដែលគាត់មានជំងឺនៅមន្ទីរពេទ្យនៅពេលដែលបងប្អូនអត់ដឹងពីផ្លូវត្រូវទៅឬក៏ដឹងពីកលុកកលៈត្រូវទៅបងប្អូនសួរគេអញ្ចឹងទៅ how can I get to the hospital តើខ្ញុំត្រូវទៅមន្ទីរពេទ្យហ្នឹងទៅតាមរបៀបណាទៅដល់ផ្លូវណាបានអ្នកចិត្តខាងឬក៏ B គេនិយាយថាម៉េច take a bus no 109 it will take you there ណា take a bus no 109 it will take you there មានន័យថា
អ្នកជិះរថយន្តក្រុងលេខ109ទៅពាក្យថា take a bus បងប្អូនបាទ take a bus មានន័យថាជិះរថយន្តណាជិះរថយន្តក្រុងលេខ109 it will take you there វានឹងជូនអ្នកទៅដល់ទីនោះហើយណា it will take you there ប្រែថាវានឹងជូនអ្នកឬក៏នាំអ្នកទៅដល់ទីនោះហើយបាទបាន A គេថា OIC how long will it take ណា OIC how long will it take មានន័យថាអូយល់ហើយណាចំណាយពេលប្រហែលទៅ how long will it take ប្រែថាចំណាយពេលឬក៏រយៈពេលប្រហែលទៅបាទអញ្ចឹង OIC មានន័យថាខ្ញុំយល់ហើយចំណាយពេលប្រហែលទៅបាន A B គេថា about 10 minutes ណា about 10 minutes about 10 minutes មានន័យថាប្រហែលជា10នាទីណា about 10 minutes ប្រហែលជា10នាទីណា A គេថា OIC how long will it take អូខ្ញុំយល់ហើយអញ្ចឹងវាទៅចំណាយពេលប្រហែលទៅ B គេថា about 10 minutes ប្រហែលជា10នាទីអីទេបាន A គេថា thank you ប្រែថាអរគុណលោកហើយ thank you អរគុណលោកហើយណាបាន B គេថា don't mention it ណា don't mention it មានន័យថាមិនអីទេណា don't mention it មិនអីទេបាទបាន A គេថា would you do me a favor would you do me a favor ប្រែថាសូមពឹងលោកជួយធ្វើការមួយឲ្យខ្ញុំបានទេ would you do me a favor សូមពឹងលោកជួយធ្វើការងារឲ្យខ្ញុំមួយបានទេបាន B គេថា I would if I could ណា I would if I could មានន័យថាបើអាចធ្វើបានខ្ញុំតែធ្វើហើយ I would if I could អានេះគេថាសូមពឹងលោកឲ្យជួយធ្វើកិច្ចការងារមួយខ្ញុំបានទេ I would if I could បើអាចធ្វើបានខ្ញុំចេះធ្វើហើយបាន A គេថា would you please call a taxi for me would you please call me a taxi for me មានន័យថាលោកជួយហៅតាក់ស៊ីឲ្យខ្ញុំមួយផងបានទេណា would you please call me a taxi for me សូមពឹងឲ្យជួយហៅតាក់ស៊ីមួយបានទេ B គេថា certainly with pleasure ណា certainly with pleasure មានន័យថាហៅតាក់ស៊ីថៃមិនបានបាទណាហៅតាក់ស៊ីរឿងអីហៅមិនបាន certainly គឺច្បាស់ណា with pleasure គឺដោយរីករាយមានន័យថាហៅតាក់ស៊ីរឿងអីហៅមិនបានបាទបាន A គេថា oh thank you very much oh thank you very much ណា oh thank you very much មានន័យថាអូអរគុណច្រើនហើយណាបាទ oh thank you very much អូអរគុណច្រើនហើយណាបាទបាន B គេថា not at all not at all not at all មានន័យថាមិនបាច់អរគុណអីទេណា not at all មិនបាច់អរគុណអីទេអូខេដូច្នេះ clear ពាក់ព័ន្ធជាមួយនឹងការសន្ទនាភាសាអង់គ្លេសមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នករៀននៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយបាទ How have you been ប្រែថាតើលោកសុខសប្បាយជាទេឬក៏តើអ្នកសុខសប្បាយជាទេស្មើពាក្យ How are you How are you នឹងគេប្រើជាប្រចាំហើយប៉ុន្តែប្រយោគដែលយើងមានគន្លឹះក្នុងការប្រើប្រាស់ដែលមានអត្ថន័យស្មើពាក្យ How are you វាមានច្រើនបែបណា Oh Paul How have you been Oh Paul តើលោកសុខសប្បាយជាទេអូខេសួស្តីបងប្អូនប្រិយមិត្តរៀននៅភាសាអង់គ្លេសបាទក្នុងថ្ងៃនេះខ្ញុំយកអំពី clear ក្នុងការសន្ទនាបែបតាមរយៈប្រព័ន្ធទូរស័ព្ទណាអញ្ចឹង clear ក្នុងការសន្ទនានេះមានអីខ្លះបងប្អូនមករៀនជាមួយខ្ញុំបាទតែម្ដងបាទអញ្ចឹង clear ទាំងអស់វាមានច្រើនក៏ប៉ុន្តែខ្ញុំលើកទីនេះជាគោលការណ៍គ្រឹះបាទឧទាហរណ៍ថាយើងនិយាយថា hello hello ហ្នឹងគឺយើងប្រែថាសួស្តី hello សួស្តីបាទ hello សួស្តី hello សួស្តី is this Jane បាទគេសួរថា hello is this Jane គេសួរថាសួស្តីនេះគឺ Jane មែនទេបាទសួស្តីនេះគឺ Jane មែនទេ hello is this Jane បាទ clear បន្តមកទៀត yes this is Jane speaking ណា yes this is Jane speaking មានន័យថាម៉េចបងប្អូនបាទមានន័យថាចាគឺ Jane កំពុងនិយាយចា this is Jane speaking អានេះគឺគេប្រើប្រយោគ present continuous ដើម្បីបញ្ជាក់អំពីសកម្មភាពរបស់វាកំពុងតែបន្តគេថា yes this is Jane speaking បាទនេះគឺ Jane កំពុងនិយាយបាទB គេថា this is Paul ណា this is Paul this is Paul មានន័យថានេះគឺជា Paul ណា this is Paul នេះគឺជា Paul ណាបានគេដាក់ clear បន្ទាប់មកទៀតថា Oh Paul how have you been Oh Paul how have you been មានន័យថា
បាទ Oh Paul តើលោកសុខសប្បាយជាទេ How have you been ប្រែថាតើលោកសុខសប្បាយជាទេឬក៏តើអ្នកសុខសប្បាយជាទេស្មើពាក្យ How are you How are you ហ្នឹងគេប្រើជាប្រចាំហើយប៉ុន្តែប្រយោគដែលយើងមានគន្លឹះក្នុងការប្រើប្រាស់ដែលមានអត្ថន័យស្មើពាក្យ How are you វាមានច្រើនបែបណា Oh Paul How have you been Oh Paul តើលោកសុខសប្បាយជាទេបាទ clear បន្តមកទៀត Very well thanks and you very well thanks and you មានន័យថាម៉េចបងប្អូនបាទមានន័យថាសុខសប្បាយណាស់អរគុណច្រើនហើយចុះនាងវិញ very well ប្រែថាសុខសប្បាយណាស់ thanks អរគុណច្រើន and you តើចុះលោកវិញបាទ and you នឹងចុះលោកវិញអញ្ចឹងដល់ពេលយើងនិយាយតាមទូរស័ព្ទយើងអាចសាកសួរសន្ទនាគ្នាអំពីរបៀបនឹងបានណាបងប្អូនបាទ clear បន្តមកទៀតគេដាក់ថា fine thanks ណា fine thanks មានន័យថាម៉េចបាទមានន័យថាសុខសប្បាយធម្មតាទេអរគុណច្រើនណា fine ហ្នឹងគឺសុខសប្បាយ thanks អរគុណច្រើនខ្ញុំតែងនិយាយអំពីរបៀបក្នុងការប្រើប្រាស់ពាក្យ thanks thanks ហ្នឹងកាលណាយើងដាក់ s មានន័យថាអរគុណច្រើនអញ្ចឹងយើងអត់ចាំបាច់ដាក់ thanks ឲ្យ you ទៀតទេ thanks គឺអរគុណច្រើនបើយើងដាក់ you ក៏អត់ចាំបាច់ដាក់ s ឲ្យកន្លែងនេះណា thank you អញ្ចឹងទៅបាទអូខេ clear បន្តមកទៀត Do you have Joe's phone number Do you have Joe's phone number មានន័យថាម៉េចបងប្អូនបាទមានន័យថាតើនាងមានលេខទូរស័ព្ទរបស់លោក Joe ទេណា Do you have Joe's phone number តើនាងមានលេខទូរស័ព្ទរបស់លោក Joe ទេបើសិនយើងចង់និយាយថាតើនាងមានលេខទូរស័ព្ទរបស់ Daro ទេ Do you have Daro's phone number បាទតើអ្នកមានលេខទូរស័ព្ទរបស់លោក Daro ទេបាទ clear បន្តមកទៀតបានគេនិយាយថា just a minute ណា just a minute yes just a minute មានន័យថាចាស់មានតើចាំមួយផ្លែតណា yes just a minute មានតើចាំមួយផ្លែតណាបាទបាន B គឺថា yes បាទណា yes បាទសំដៅទៅលើបាទគាត់អាចចាំបានបាទ clear បន្តមកទៀតគឺគេប្រាប់ថាលេខទូរស័ព្ទរបស់ Naro លេខប៉ុន្មានណាលេខទូរស័ព្ទរបស់ Yo លេខប៉ុន្មានគេដាក់ថាម៉េច The number is 08828379759 08 ឬក៏យើងអានថា 88283759 បាទមានន័យថាលេខទូរស័ព្ទរបស់គាត់គឺ088 28 37 592នេះជាលេខរបស់ Daro បាទបាន B គឺថា thank you Jane ណា thank you Jane មានន័យថាអរគុណច្រើនលោក Jane ណាអរគុណច្រើន Jane ណាបាទ clear បន្តមកទៀត that's okay គេនិយាយថា that's okay មានន័យថាចាស់មិនអីទេណា that's okay ចាស់មិនអីទេ clear បន្តមកទៀតគឺពាក្យ hello សួស្តី hello សួស្តីបាន B គេថា hello is this Mr. Wang's residence បាទ hello is this Mr. Wang's residence មានន័យថាម៉េចបាទមានន័យថាសួស្តីតើនេះជាគេហដ្ឋានរបស់លោក Wang មែនទេ residence យើងប្រែថាទីលំនៅឬក៏អាស័យដ្ឋានកន្លែងរស់នៅប្រើពាក្យ resident ដោយប្រសងប្រើពាក្យ resident មានន័យថាកុដណាចឹង hello is this Mr. Wang's residence សួស្តីតើនេះគឺជាគេហដ្ឋានរបស់លោក Wang មែនទេបាន A គេថា no it isn't you have the wrong number no it isn't you have the wrong number មានន័យថាម៉េចបងប្អូនបាទមានន័យថាចាស់មិនមែនទេ no it isn't មានន័យថាទេមិនមែនទេឬក៏ចាស់មិនមែនទេ you have the wrong number មានន័យលោកច្រឡំលេខហើយណា you have the wrong number លោកច្រឡំលេខហើយបាន B គេថា oh I am sorry oh I am sorry មានន័យថាអូខ្ញុំសុំទោស oh I am sorry អូខ្ញុំសុំទោសបាទ clear បន្តមកទៀត is this 08828379592 is this 0882837979592 មានន័យថានេះគឺលេខ088 28 37 592មែនទេបាទ is this 08828379795
7592នេះគឺលេខ088 28 37 592មែនទេបាន B គេថា yes who do you want to speak to yes who do you want to speak to មានន័យថាបាទមែនហើយលោកចង់ជួបអ្នកណាដែរ who do you want to speak to មានន័យតើអ្នកចង់និយាយជាមួយអ្នកណាឬក៏តើអ្នកចង់ជួបនរណាដែរបាន A គេថា I'd like to speak to Mr. Lee ណា I'd like to speak to Mr. Lee មានន័យថាខ្ញុំចង់និយាយជាមួយលោក Lee បន្តិចបានទេ I'd like មកពាក្យ I would like to ណា I would like to speak to Mr. Lee មានន័យថាខ្ញុំចង់និយាយឬក៏ខ្ញុំសូមនិយាយជាមួយនឹងលោក Lee បន្តិចបានទេបាន B គេថា I'm sorry he isn't in just now ណា I'm sorry he isn't in just now មានន័យថាអូសំទោសឥឡូវនេះគាត់មិននៅទេណា I'm sorry he isn't just now មានន័យថាគាត់មិននៅទេអញ្ចឹង clear ដែលបងប្អូនត្រូវរៀន isn't in just now នេះគឺសិតតែជា clear មួយដែលបងប្អូនគួរតែចេះមានន័យថាគាត់អត់នៅទេណាអូខេបន្តមកទៀតគេថា oh see oh I see មានន័យថាអូអញ្ចឹងឬក៏អូខ្ញុំយល់ហើយ oh I see មានន័យអូអញ្ចឹងខ្ញុំយល់ហើយបាទបាន B គេថា would you like to leave a message or phone number would you like to leave a message or phone number មានន័យថាតើលោកមានរឿងអីចង់ផ្ដាយផ្ដាំឬក៏ទុកលេខទូរស័ព្ទទេតើលោកមានរឿងអីចង់ផ្ដាយផ្ដាំឬក៏ទុកលេខទូរស័ព្ទទេអញ្ចឹង would you like to leave a message មានន័យថាលោកមានរឿងអីផ្ដាយផ្ដាំ message ហ្នឹងមានន័យថាសារឬក៏ផ្ដាយផ្ដាំ or phone number ឬក៏ចង់ទុកលេខទូរស័ព្ទឲ្យទេបាទបាន A គេថា oh no that's all right I call again later thank you oh no that's all right I'll call again later thank you មានន័យថាអូទេមិនអីទេណា oh no ហ្នឹងអូទេ that's all right គឺមិនអីទេចាំខ្ញុំទូរស័ព្ទមកពេលក្រោយទៀតអរគុណហើយណា thank you អរគុណ I'll call again I will call again later មានតែខ្ញុំនឹង call មកលើកក្រោយម្ដងទៀតណាបាទបាន B គេថា you are welcome ណា you are welcome មានន័យថាបាទមិនទេដូច្នេះ clear ពាក់ព័ន្ធជាមួយនឹងការសន្ទនាតាមបែបប្រព័ន្ធទូរស័ព្ទមានប្រមាណប៉ុណ្ណឹងសង្ឃឹមថាបងប្អូនយក clear ទាំងអស់ហ្នឹងទៅរៀននិយាយគឺភាសាអង់គ្លេសរបស់បងប្អូននឹងរីកចម្រើនអូខេបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ